វាមេសតាំងសនេឈ្មោះមង្គលសនកេខ្ញុំឈ្មោះអានន្ទបានតាមមកហើយយ៉ាងនេថាឯកាំងសមេយ៉ាងវានទេយ៉ាងវិហរតចេតវនេអនាថបណ្ឌកាសអារាមេសម័យមួយព្រះដ៏មានព្រះភិយត្រង់កងនៅបុណ្យជាអារាមរបស់អនាថបណ្ឌកសេតហើយទៀមក្រោះសាវតីអត្តខោអញ្ញតរាទេវតាអភិកន្តាយរតិយាអភិកន្តវណ្ណាកេវលកាបញ្ចេតវណ្ណាអោភិសេតវាយានៈពកវិទេនុបសង្កមិឧបសង្កមន្តវាយតេតវាយឯកមន្តាំងអត្ថាសេលំដាប់នោះឯងទេវតាអង្គមួយកាលដែលវេលារាត្រីបឋមមកយាមកន្លងទៅហើយញាងវត្តចេតពនចំវែងទាំងអង្គឲ្យភ្លឺស្វាងហើយព្រះដ៏មានព្រះភិយត្រង់គង់ក្នុងទីណាក៏ចូលទៅក្នុងទីនោះលើចូលទៅដល់ហើយចំពោះអង្គព្រះដ៏មានព្រះភិយហើយឈរក្នុងទីដ៏សមគួរឯកមន្តាំងទេថាខោសាទេវតាភគវន្តាំងជាភិសេហង្កាទេវតានុឈរក្នុងទីដ៏សមគួរហើយទើមក្រាមទូលព្រះដ៏មានព្រះភិយដោយពាក្យជាគាថាយ៉ាងនេះថាពហុទេវាលោសាចមង្គលានិអាចន្តយងអកាំងខមានាសោឋាននិងព្រោះមានកលមហតមង្គទេវតាណមនុទាំងឡាយជាច្រើនប្រាថ្នានៅសិរីសួស្តីទាំងឡាយសូមព្រះអង្គទ្រង់ប្រមេតាសម្ដែងប្រាំនៅមង្គលដ៏អន់ដំព្រះដ៏មានព្រះភិយទ្រង់ត្រាសម្ដែងតពីទេវតានុងសន្ធិគាថាយ៉ាងនេថាអសេវនាចពាលានាងបណ្ឌតានិចសេវនាពោជាចពោចនិយានាងអេតាមៀងកិរិយាមិនសេមគមនៅបកលពីទាំងឡាយមួយកិរិយាសេមគមនៅបកលជាបណ្ឌិតទាំងឡាយមួយកិរិយាបោជាដល់បកលទាំងឡាយមួយទាំងបីនេជាមង្គលដ៏អន់ដំបដិរោបតេសវិសោចពោពេចកតពញតាអតសម្មាបណៃធិចឯតាមៀងនៅក្នុងប្រទេសដ៏សមគមមួយភាវះនៃបកុលបានធ្វើបន្តងហើយក្នុងកាលមួនមួយកិរិយាតម្កល់ខ្លួនដោយប្របីមួយទាំងបីនេះជាមង្គលដ៏ឧត្តមពីហុសៃចាញ់ចសើបាញ់ចវិនយោសសាកតោសភាសតាចយាវិចាអេតាមៀងកលមហតមាំងភាវះនៃបកុលបានស្ដាំបានរៀនហើយដល់ច្រើនមួយសលសាំងគឺសេចក្តីឆ្លៀវឆ្លៀវក្នុងហត្ថកម្មរហមបុយវិន័យដែលបកលសង្សាដោយប្របីមួយវាចាដែលបកលពលត្រឹមត្រូវហើយជាមង្គលដ៏អន់ដំមេត្តាបេតឧបាទាននិងពតតិរាសសង្កហោអនាកលាចកម្មន្តាអេតាមានកលមោតមាំងកិរិយាបំរើនៅមេត្តាមួយកិរិយាបំរើនៅបីតាមួយសេចក្តីសង្គ្រោះដល់ញិ
មួយការងារទាំងឡាយដែលមិនច្របល់ច្របល់មួយទាំង4នេះជាមង្គលដ៏ឧត្តមទានណាញ់ចធម្មចរិយាចញ្ញាតិការណាញ់ចសង្កហោអនុវេជានិកម្មាកលមតមង្គរិយាបរិជាទានមួយកិរិយាប្រព្រឹត្តនៅធម៌មួយសេចក្តីក្នុងគ្រោះដល់ញាតិទាំងឡាយមួយការងារទាំងឡាយដែលមិនមានតោមួយទាំង4នេះដនដំអរតីវិរតីបាបាមច្ចបាណាចសញ្ញមោអបមាតោចធម្មេតមាងកិរិយាមន្ត្រេកអរក្នុងបាបនិងកិរិយាវាចាបាបមួយសេចក្តីសំរោមចាកិរិយាផឹងនៅទាំងស្រវឹងមួយសេចក្តីមិនប្រមាណក្នុងធម៌ទាំងឡាយមួយទាំង3នេះដនដំគិរវោចនិវាតោចសន្តតេចកតញ្ញតាកាលេនធម្មាសវណាំងអេតាមៀងកលមោតមាងសេចក្តីគោរពចំពោះបកោដែរគោរពមួយកិរិយាប្រព្រឹត្តបន្ទាមនៅខ្លួនមួយសេចក្តីរបស់ដែរមានមួយភាវៈនៃបកុលនៅឧបការាងដែរអ្នកដតីធ្វើឲ្យដល់ខ្លួនមួយកិរិយាស្ដាំនៅធរតាមកាលមួយទាំង5នេះជាមង្គលដ៏ឧត្តមខន្តិចសោវេចាសតាសមណានញ្ញចទេសនាងកាលេតាមមានកលមតមានសេចក្តីអន់ធន់មួយភាវៈនៃបកុលដែរគេប្រដៅដោយកិរិយាបានឃើញបានជុំនៅសមណាទាំងឡាយមួយធម្មសាកេឆាគេកិរិយាសន្តានាទៅវិញទៅមកនៅធរតាមកាលមួយក៏ដអនដំតបាចប្រមចរិយាចអរិយសច្ចានទេសនាងនពានសច្ចកិរិយាចអេតមានកលមោតមានសេចក្តីជាយមដល់នៅបាបធម៌មួយកិរិយាប្រព្រឹត្តនៅធម៌ដ៏ប្រសើរមួយកិរិយាឃើញនៅកិរិយាធ្វើឲ្យជាច្បាស់នៅប្រណពានមួយទាំង4នេះជាមង្គលដ៏ឧត្តមផលទេសលោកធម្មហេចតាំងយសនកាបតិអសោកាំវិរិជាងតាមមានកលមោតមានចិនឲ្យបកលឯណាដែលលោកធម៌ទាំងឡាយពោត្រូវឲ្យមិនរំភើបញោមញោមមួយមិនមានសេចក្តីសោកមួយមានធូលីប្រហើយមួយជាចិនខ្សែមខ្សានមួយទាំង4នេះជាមង្គលដ៏ឧត្តមអេតាទិសានិកាត្បាននេសាបតមបរាជេតាសាបតតសតហិញមានកលមោតមន្តេទេវតាមនុស្សទាំងឡាយធ្វើនៅមង្គលទាំងឡាយប្រកណ្ឌដូច្នេះហើយជានមិនចាចាញ់ក្នុងទីទាំងពួងតែងដល់នៅសរីសុស្ដីក្នុងទីទាំងពួងមនាលទេវតាអ្នកចោប្រកាន់ជាថាមង្គល38ប្រការមានកិរិយាមិនសែមគុំនៅបកលពីជាដើមនោះរបស់ទេវតាមនុស្សទាំងអម្បានោះជាមង្គលដ៏ឧត្តម